សូមស្វាគមន៍មកកាន់សាលាអន្តរជាតិ Edward យើងខ្ញុំសូមអញ្ជើញទៅទស្សនានៅតាមបន្ទប់នីមួយៗអញ្ចឹងសូមបងមកទស្សនានៅក្នុងបន្ទប់ការិយាល័យរបស់ខាងសាលាយើងខ្ញុំនេះគឺជាបន្ទប់ការិយាល័យដែលយើងរៀបចំឡើងដើម្បីជួបជុំជាមួយនឹងអាណាព្យាបាលនិងសិស្សានុសិស្សហើយក៏ដើម្បីធ្វើការប្រជុំជាមួយបុគ្គលិកផងដែរហើយអញ្ជើញទៅទស្សនានៅបន្ទប់សិក្សាផ្សេងទៀតហើយនេះគឺជាបន្ទប់សម្រាប់ថ្នាក់មត្តេយ្យចឹងនៅក្នុងបន្ទប់នេះគឺយើងមានការតុបតែងលម្អនៅរូបភាពជាច្រើនដើម្បីឲ្យមានការតាក់ទាញដើម្បីឲ្យសិស្សានុសិស្សគាត់មានអារម្មណ៍ថាគាត់ពេញចិត្តគាត់សប្បាយគាត់ចុះចិត្តក្នុងការសិក្សារបស់គាត់ហើយយើងនៅមានការតុបតែងលម្អជាច្រើនថែមទៀតតោះតបបាទចឹងសូមបងជើញទៅទស្សនានៅជាន់ខាងលើដែលយើងមានថ្នាក់ជាច្រើនទៀតហើយនៅតាមចន្ទើនេះគឺខាងសាលាយើងរៀបចំតុបតែងលម្អដើម្បីឲ្យមានការតាក់ទាញក៏ដូចជារូបភាពដែលស្អាតស្អាតដើម្បីឲ្យសិស្សានុសិស្សក៏ចូលចិត្តក្នុងការសិក្សាបាទហើយមួយនេះគឺជាថ្នាក់សម្រាប់CP សម្រាប់ Young Learner ផងដែរដែលយើងរៀបចំឡើងជាមួយនឹងរូបភាពជាច្រើនដូចគ្នាដែរហើយយើងមានរូបភាពជាភាសាខ្មែរនិងរូបភាពជាភាសាអង់គ្លេសដើម្បីជាការជំនួយដល់សិស្សានុសិស្សហើយដើម្បីឲ្យពួកគាត់ឃើញមានការចាប់អារម្មណ៍ក្នុងការសិក្សាផងដែរហើយនៅក្នុងបន្ទប់នេះគឺយើងមានផាសុកភាពនិងអនាម័យល្អហើយអញ្ចឹងសូមអញ្ជើញទៅទស្សនានៅបន្ទប់បន្តទៀតបន្ទប់នេះគឺវាមានលក្ខណៈធំទូលាយល្អហើយនឹងហើយជាបន្ទប់សម្រាប់ Young Learner សម្រាប់សិស្សហើយជាបន្ទប់ដែលប្រកបទៅដោយផាសុកភាពមានរូបភាពលម្អជាច្រើនជាភាសាខ្មែរជាភាសាអង់គ្លេសជារូបភាពជាលេខដើម្បីជាជំនួយដល់សិក្សានុសិស្សហើយដើម្បីជាការតាក់ទាញឲ្យពួកគាត់ចូលចិត្តក្នុងការសិក្សាផងដែរអញ្ចឹងសូមទៅមើលបន្ទប់បន្តទៀតហើយនេះគឺជាបន្ទប់សម្រាប់កូនកូនមត្តេយ្យផងដែរហើយក៏យើងមានការតុបតែងលម្អជាមួយរូបភាពស្អាតស្អាតជាច្រើនតែមានរូបភាពស្អាតរូបភាពដើមឈើផ្កាហើយនិងភាសាអង់គ្លេសភាសាខ្មែរជាច្រើនហើយយើងមើលទៅឃើញថាវាមានលក្ខណៈស្អាតគួរឲ្យចាប់អារម្មណ៍ផងដែរចឹងខាងសាលាអន្តរជាតិ Edward យើងខ្ញុំសូមធ្វើការអរគុណសូមជម្រាបលា